បង្រៀនអស់លោកឯងមកក្បាច់តែចោះពិសេសបង្រៀនអាមសៀសំរាំងស៊ីបើចង់ប្រឆាំងហើយរួចពីទោសទណ្ឌរួចពីគុកច្បាប់បង្រៀនលោកឯងឲ្យរៀននិយាយតែចោះចាំស្ដាប់គិតនិយាយចេះគេអត់ដាក់ការចោទប្រកាន់ដោយចំឈ្មោះទេទី1ទី2គេក៏មិនត្រូវដាក់ការចោទប្រកាន់ដោយចំហដែរគាត់3ប្រើ clear ឬប្រយោគដោយតាងជាសំណួរវិញអូទីហោស្ដាប់ខ្ញុំទេហេគេទៅយ៉ាងហ្នឹងយោងតាមមតិរបស់មហាជនឬរបស់អ្នកវិភាគគេកំពុងតែដាក់ការសង្ស័យថាការស្លាប់របស់លោកកែមលីគឺជាទង្វើរបស់លោកហ៊ុនសែនឧបមាយើងត្រូវប្រើថាពាក្យសង្ស័យរួចហើយយើងតាងសំណួរថាតើរឿងនេះពិតឬមួយក៏មិនពិតឃើញទេគេប្រើពាក្យអញ្ចឹងអានឹងគេហៅថាភាសាការទូតមានចេតនាចោទលោកឯងហើយមិនឲ្យមានទោសទៀតគេប្រើពាក្យរបៀបតាងជាសំណួរយល់ដែរទេអាមសៀសំរាំងស៊ីកុំភ្លឺពេកអាក្អូនកឹមសុខកុំភ្លឺពេកមនាលពួកអ្នកវិភាកទាំងឡាយទាំងពួងកុំល្ងង់ពេកយល់ដែរអត់ហើយណាមួយគេមិនគប់បីគេមិនគប់បីចេញឲ្យចំឈ្មោះបុគ្គលណាឡើយការប្រើប្រាស់ឈ្មោះចំនៅលើប្រព័ន្ធផ្សព្វផ្សាយមានគ្រោះថ្នាក់ណាស់ពីមុនណាខ្ញុំជំរាបបងប្អូនណានិយាយឲ្យស្មោះត្រង់កាលពី4 10ឆ្នាំមុនយើងឧស្សាហ៍ឃើញលោកនាយករដ្ឋមន្ត្រីបើថាលោកវៃរានរិទ្ធក៏បៃចំឈ្មោះហ្មងបើថាបៃលោកកក៏ដាក់ឈ្មោះកបៃលោកខក៏និយាយឈ្មោះខនៅក្នុងទូទស្សន៍ហ្មងនៅក្បាលមីក្រូតែម្ដងក៏ប៉ុន្តែក្រោយមកទៀតមកក៏ស្រាប់តែយើងលែងឃើញគាត់និយាយចំឈ្មោះណាគាត់ចាប់ផ្ដើមប្រហែលជាមានទីប្រឹក្សាអ្នកច្បាប់ណាឬមួយក៏រូបលោកផ្ទាល់លោកយល់ស្វែងយល់លោកលែងគេបើថាចង់និយាយរំសំយ៉ាងស៊ីហ៎គាត់និយាយថាអាមសៀមួយនោះអាមួយនោះអាមួយនេះបងប្អូនមានចាប់អារម្មណ៍ដែរអត់ណែគេឆ្លាតអញ្ចឹងគេទុកឲ្យមហាជនស្វែងយល់ដោយខ្លួនឯងទៅថាតើគាត់ចង់និយាយទៅលើណាអ្នកសារព័ត៌មានវាចេះយកទៅផ្សាយហើយអ្នកខ្លះវាផ្សាយថាអញ្ចឹងលោកនាយករដ្ឋមន្ត្រីបានថ្លែងការពិព្រឹកមិញពិតមែនតែមិនបញ្ចេញឈ្មោះក៏ប៉ុន្តែហាក់ដូចជាសម្ដៅទៅលើលោកសំរាំងស៊ីហ៎វាទៅចេះតែដល់យកសម្ដីលោកយុរ៉ាំថៃមកស្ដាប់អត់មានចេញឈ្មោះសំរាំងស៊ីទេរបៀបណាស់នយោបាយឆ្លាតគេធ្វើអញ្ចឹងយល់ហ៎អាមសៀសំរាំងស៊ីអាប៉ភ្លឺហើយមិនក៏មិនរៀនសូត្រមើលគេមើលភាពឆ្លាតវៃរបស់លោកយុរ៉ាំថៃនឹងគេធ្វើដល់នយោបាយរដ្ឋមន្ត្រីផងអំណាចនឹងពេញដៃគេផងក៏ប៉ុន្តែគេនៅឆ្លៀសវៃគេនៅឆ្លៀសវៃ
នេះហើយគេហៅថាភាពឆ្លាតវៃក្នុងការនិយាយស្ដីលើប្រព័ន្ធផ្សព្វផ្សាយអ្នកនយោបាយគេគិតវែងឆ្ងាយណាស់គេអត់ឲ្យជាប់ជួទេគេអត់ឲ្យជាប់កន្ទុយលិនយល់ដែរទេបើសិនជាចូលក្នុងអរិញនៃផ្លូវច្បាប់គេថាទេខ្ញុំអត់មានបញ្ចេញឈ្មោះលោកឯងផងណែមិនទៅចេះខ្ញុំថាអាមុខអាមៀងអាកអាខឯណានោះហ្នឹងណែឯងរើដាក់ខ្លួនធ្វើអីណែយល់ដែរទេមើលបងប្អូនមានសង្កល់ឃើញដែរទេថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមិនដែលបៃចំឈ្មោះអ្នកណាទេតាវឹបឡើងគាត់និយាយអាមួយនោះដឹងអាមួយណាទេអាមួយនោះធ្លាប់លើអញ្ចឹងមែនទេអត់អាមសៀមួយនោះធ្លាប់លើអញ្ចឹងមែនទេអត់អានឹងហើយគេហៅថាភាពឆ្លាតវៃអាកៅសុភាបាបើឯងគិតថាយួនពេញប្រទេសហើយហើយនាំគ្នាទៅសម្លាប់យួននោះចោលឲ្យអស់ទៅអូខេអញមិនហាមគាត់ឯងទេជាសេរីភាពរបស់ឯងហើយឯងមកស្រែកនេះក៏ឯងអត់បានដេញយួនសូម្បីតែមួយក្បាលដែរអត់ប្រយោជន៍ទេណាអូនណានាំគ្នាលើកសកម្មជនគ្នាឯងទៅសម្លាប់យួនចោលឲ្យអស់ទៅវាចាប់បាត់ទៅហើយគ្នាណាហាមគាត់ឯងទេខ្លះហានឡើងទៅណាអូខេអញ្ចឹងយើងចង់បង្រៀនអាមសៀសំឡេងស៊ីកុំឲ្យចេះតែមានទោសដោយសារមាត់មាត់អាមសៀឯងនេះលឹងងងពូលចេញមកធ្វើឲ្យអ្នកច្បាប់គេចាប់បានវាអញ្ចឹងនៅសុកសុកវាទៅចោទថាហ៊ុនម៉ាណែតជាកូនលេដឹកថោមិនមែនកូនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអូខេណែអាប្រភ្លើសំឡាំងស៊ីអញបង្រៀនឲ្យមកក្បាច់បើសិនជាឯងចង់ចោទលើបញ្ហាហ្នឹងគេនិយាយចែកមានកូនអ្នកដឹកនាំមួយគេនិយាយចែកគេអត់ចាក់ឲ្យចំឈ្មោះទេមានកូនអ្នកដឹកនាំកំពូលម្នាក់កូនច្បងទៀតមែនជាកូនរបស់គាត់នោះទេកូនរបស់យួនទេគេនិយាយចឹងបើចង់លេងនយោបាយគេលេងចឹងហើយដល់ទៅចាប់លោកឯងទៅចាប់ថាលោកឯងលោកឯងថាទេខ្ញុំអត់មាននិយាយចំឈ្មោះនរណាផងនេះគេធ្វើចេះយល់ទេឥឡូវបង្រៀនអាមស៊ីឯងឲ្យឆ្លាតឡើងក៏អាចសំឲ្យបងប្អូនទាំងអស់គ្នាដែលនិយមតែងតែជឿទុកចិត្តលើការដឹកនាំរបស់អាមស៊ីសំរាំងស៊ីបងប្អូនអាចពិនិត្យមើលដល់ខ្លួនឯងតើអាមសៀសំរងស៊ីនេះល្ងងមែនដែរអត់បើបងប្អូនគិតថាអាមសៀសំរងស៊ីនេះពិតជាអ្នកនយោបាយដ៏ល្ងងខ្លៅមិនចេះប្រើគ្មានទេពកោសលក្នុងការនិយាយស្ដីផងហ្នឹងមកឃ្លៀណាក៏គុកមកឃ្លៀណាក៏ជាប់អន្ទាក់ច្បាប់ទាំងអស់ដោយសារតែភាពល្ងង់ខ្លៅរបស់អាមសៀសំឡាំងស៊ីនេះឯងក៏អត់ខុសគ្នាអីពីអាមសៀកឹមសខាដែរនៅសុកសុកទៅអួតអាងថាបរទេសនៅពីក្រោយខ្នងសត្វតែអាមេរិកកាំងនៅពីក្រោយខ្នងមានតែខ្ញុំទេដែលអាមេរិកកាំងហៅទៅរៀងរាល់ឆ្នាំដើម្បីបង្រៀនណែនាំចេះមួយចុះពីគុកបាទទៀត
តោក្បត់ជាតិឯណានោះស្គុយអាហ្នឹងវាឡើងងងឡើងងងឬមួយក៏មិនឡើងងងបងប្អូនខមមិនមកតើសំឡាំងស៊ីពិតជាឡើងងងមែនដែរឬទេខ្ញុំលើកបាញ់ពី3ករណីជាឧទាហរណ៍នៅមានទៀតថ្ងៃហ្នឹងខ្ញុំនិយាយតែរឿងនឹងមួយឯងពីព្រោះឥឡូវនេះយើងឃើញអ្នកដែលអ្នកដែលជឿលើមនុស្សល្ងងហ្នឹងណាគឺវាល្ងងជាងល្ងងជាងសំយ៉ាងស៊ីទៀតយើងនិយាយមួយថ្ងៃហើយនិយាយថាសំយ៉ាងស៊ីល្ងងល្ងងទើបវាជាប់គុកជាប់ច្រវាក់អញ្ចឹងជាប់ទោសជាប់ពេកអាអ្នកជឿសំយ៉ាងស៊ីវាល្ងងជាងសំយ៉ាងស៊ីតើទៀតមែននឹងមួយក៏មែនបើមែនសុំអូខេម្នាក់មួយពីអញ្ចឹងណាសិតតែអ្នកពួកអានេះសិតជាប់គុកបងប្អូនចាំស្ដាប់បងប្អូនចាំស្ដាប់ពួកអាល្ងងយើងកំពុងតែនិយាយពីរឿងភាពល្ងងខ្លៅរបស់អាមសៀសំនាងស៊ីឥឡូវបងប្អូនចាំមើលនេះតើពួកនេះវាល្ងងប៉ុណ្ណាអ្នកពួកនេះបងប្អូនមើលនេះពួកនេះអានេះគេហៅថាល្ងងអូករ៉េល្ងងជាន់លើល្ងងជាប់គុកប៉ុណ្ណឹងហើយដោយសារតែល្ងងឥឡូវចេញមកវិញល្ងងទៀតនេះបងប្អូនចាំស្ដាប់ណាញ៉ែខ្ញុំចេញមកវិញម្ដងថ្ងៃនេះអារម្មណ៍បេះដូងខ្ញុំនឹងជាមួយជាបរិវត្តមិនបាត់ឆន្ទៈជាបរិវត្តមិនក្បត់អ្នកស្ការខ្លួនឯងខ្ញុំលះបង់អាយុជីវិតដើម្បីជាខ្ញុំក្រោយពីដែលខ្ញុំបានចេញពីគណនីគេវិញខ្ញុំនៅតែរក្សាជំហរចូលរួមក្នុងកិច្ចការនយោបាយជាមួយគណៈបក្សសង្គ្រោះជាតិដដែលដោយមិនមានការខ្លាចនៅការគម្រាមកំហែងណាមួយទេខ្ញុំនៅតែបន្តនៅតែបម្រើនៅសង្គមជាតិនៃទគុំរបស់ខ្ញុំជានិច្ចខ្ញុំមិនខកដូចទេខ្ញុំចង់ឲ្យប្រទេសខ្ញុំពលរដ្ឋខ្ញុំទទួលបាននូវលទ្ធិប្រជាធិបតេយ្យយ៉ាងពិតប្រាកដខ្ញុំចង់ឲ្យការឈឺចាស់របស់ខ្ញុំប្រែមកជាការផ្លាស់ប្ដូរខ្ញុំនឹងធ្វើដំណើរជាមួយបងប្អូនទៅមុខដើម្បីការផ្លាស់ប្ដូរខ្ញុំនៅតែស្ជាជាមកសាងជាសពតៃនៅក្នុងប្រទេសកម្ពុជារបស់យើងអ្វីអ្វីក៏ដោយយើងមិនអាចទៅមុខរួចដោយគ្មានការតស៊ូទេវតាមិនអាចទម្លាក់សេរីភាពលទ្ធិប្រជាធិបតេយ្យឲ្យយើងនៅស្រួលខ្លួននេះខ្វះការតស៊ូយើងនៅតែបន្តបេសកកម្មរបស់យើងរហូតបានទទួលជោគជ័យអន្តរគតិរបស់ខ្ញុំមិនបោះបង់ចោលខ្ញុំនៅតែតស៊ូប្រតិជាតិមាតុភូមិរបស់ខ្ញុំសម្បត្តិនេះមនសិការរបស់ខ្ញុំដែលជួយដល់ប្រជាពលរដ្ឋជួយដល់ជាតិរបស់ខ្ញុំមនសិការរបស់យើងខ្ញុំនៅតែគិតគូរដល់បញ្ហាប្រតិជាតិមិនងាយរីឡើយនិងមិនមានការកែប្រែចិត្តគំនិតអ្វីទាំងអស់ឧត្តមគតិរបស់ខ្ញុំឆន្ទៈរបស់ខ្ញុំគឺនៅជាមួយបងប្អូនដែលស្រឡាញ់ចូលចិត្តចង់បានអធិបតេយ្យពិតប្រាកដនៅកម្ពុជាខ្ញុំនឹងតស៊ូបម្រើរួមរស់ជាមួយលោកធានទាំងពីរគឺលោកធានសំរងស៊ីនិងលោកធានកំសថាហើយខ្ញុំក៏បានចាត់ទុកថាលោកធានទាំងពីរគឺជាមនុស្សតែមួយមិនអាចខ្វះនរណាម្នាក់បានឡើយឃើញទេសត្វតែពួកអ្នកដែលធ្លាប់ល្ងងទៅជាប់គុកដោយសារតែជឿសំរងស៊ីឥឡូវចេញមកនៅល្ងងដែរឯធ្វើម៉េចអីធ្វើម៉េចចឹងហើយមិនចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ខ្ញុំអត់ហាមឃាត់ឲ្យបងប្អូនថាជឿនរណាឬមិនជឿនរណាជឿនរណាជឿទៅមិនមែនមុខតម្លៃអញទេតែគួររើសគួររើសម្ចាស់ណាដែលឆ្លាតបន្តិចទៅបានអត់
អ្ហាអាឡូវដូចខ្ញុំលើកតាំងពីរឿងព្រំដែនតាំងពីរឿងចោតអរិញរឿងបញ្ហាកែមឡៃអាឡូវឈានចូលមកដល់រឿងបញ្ហាកូនលោកយុវរដ្ឋមន្ត្រីហ៊ុនសែននៅទៀតធ្វើជាអ្នកនយោបាយរឿងអីទៅរមាស់មាត់សពបើរឿងគ្រាន់តែរឿងឡាយ Facebook ឥឡូវនឹងមានទោសទៀតគេហៅថាទោសបរិហាគេគាត់ទៅចោទថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានយកថវិកាជាតិអស់រាប់លានដុល្លារដើម្បីទៅទិញឡាចនៅក្នុងផេករបស់សម្ដេចទិញពី Facebook ទិញពីឥណ្ឌាទិញពីប៉ាគីស្ថានទិញពីណាហ្វីលីពីនទិញពីអីណាតម្រាំបាន10លានហើយល្ងងអីល្ងងយ៉ាងនេះបងប្អូនជឿថាករណីដើរចោលគេអញ្ចឹងហើយគេហៅថាឆ្លាតឯងអាហ្នឹងគេហៅថាអាល្ងងទូអាល្ងងទូហេតុអីបានជាខ្ញុំនិយាយថាអាល្ងងទូចោតលោកនាយករដ្ឋមន្ត្រីថាទៅទិញឡាចរាប់លានសំលេងអញ្ចឹងដល់ឲ្យគេឲ្យរកគេឲ្យរកផោះតាងបងប្អូនពិចារណាចង់រកផោះតាងបានពីករណីមួយហ្នឹងតើត្រូវរកពីណាមកឆ្លើយមកក្នុងនាមបងប្អូនជាអ្នកលេង Facebook ម្ដងទៀតសំរងស៊ីចោទថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយកលុយទៅទិញឡាចក្នុង Facebook អញ្ចឹងដើម្បីរកភស្តុតាងជាបន្ទុកដល់ការចោទប្រកាន់របស់គាត់ឲ្យវាត្រឹមត្រូវតើត្រូវពឹងផ្អែកលើស្ថាប័នណាបងប្អូនឆ្លើយឆ្លើយបងមានអ្នកណាឆ្លាតអាចឆ្លើយបានទេ Yes គឺ Facebook មានតែអង្គភាព Facebook មានតែក្រុមហ៊ុន Facebook ទេទើបអាចបញ្ជាក់រឿងនេះពិតឬមួយក៏មិនពិតមានតែក្រុមហ៊ុន Facebook ទេដែលជាអ្នកអាចជួយសំរងស៊ីបានមិនចឹងពីព្រោះសំរងស៊ីបានចោទថាលោកនាយករដ្ឋមន្ត្រីទៅជួល Facebook ដើម្បីផ្ដល់ like ផ្ដល់ like ណាឲ្យ page របស់លោកនាយករដ្ឋមន្ត្រីទៅអាចឈានដល់10លានភ្លើអានឹងគេហៅថាអាមសៀសំរងស៊ីនឹងគេហៅថាអាមនុស្សភ្លើនឹងល្ងងមែនអត់នោះបានសក្តីថាអាមសៀសំរងស៊ីនេះកំពុងតែប្តឹងកំពុងតែបរិហាគេក្រុមហ៊ុន Facebook ដោយខ្លួនឯងបើនេះខ្ញុំនិយាយរឿងបើរឿងនឹងជាការពិតបានសេចក្តីថា Facebook ពុករលួយមែនអត់ពីព្រោះមានតែ Facebook ទេទើបអាចផ្ដល់ទើបអាចមានលទ្ធភាពផ្ដល់ការឡាចនោះឲ្យយកលុយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងបើលោកឯងប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកឯងឡងងំគឺលោកឯងប្តឹង Facebook អញ្ចឹង Facebook ឯណាគេទៅរកខុសត្រូវឲ្យលោកឯងឃើញវាភ្លឺអត់មែនដែរទេមែនអត់ឡងងចៃប្រាយអាមសៀសំទាំងស៊ីនេះ
មិនគួរណាកប់បីបងប្អូនប្រជាពលរដ្ឋខ្មែរទៅដើរតាមអាមនុស្សល្ងង់ទូអញ្ចឹងទេឥឡូវបងប្អូនជួយពិចារណាពីរឿង Facebook នឹងមួយមែនឬមួយក៏មិនមែនវាអត់កប់បីទេទោះជារឿងនឹងជារឿងពិតក៏ដោយក៏លោកសំនឹងស៊ីឯងត្រូវតែចាញ់ពីព្រោះ Facebook มันអាចមកឈរខាងសំនឹងស៊ីអត់ព្រោះតា Facebook គនត្រូសំនឹងស៊ីគឺ Facebook ធ្វើអត្តឃាតខ្លួនឯងមែនឬមួយក៏មិនមែនឆ្លើយបងប្អូនខ្ញុំនិយាយរឿងហ្នឹងនិយាយឲ្យវាច្បាស់ដើម្បីបែងចែកពីភាពឆ្លាតនិងភាពល្ងង់របស់សំយ៉ាងស៊ីមែនឬមួយក៏មិនមែនបើមែនបងប្អូនគាត់ដាក់ comment អូខេម្នាក់មួយថាសំយ៉ាងស៊ីល្ងង់មែនបងប្អូនគិតទៅបណ្ដឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាយកលុយទៅទិញឡាយពី Facebook វាទាល់តែតឡាកាត្រូវការឲ្យ Facebook បញ្ជាក់រឿងនេះពិតឬមិនពិតសួរថា Facebook ព្រមព្រមងក់ក្បាលថាពិតអត់ឃើញវាល្ងង់មែនអូអានេះល្ងង់រលេងដាក់បានថ្ងៃនេះយើងនិយាយពីភាពឆោតល្ងង់របស់សំដងស៊ីដើម្បីចែករំលែកជូនបងប្អូនអានេះខ្ញុំអត់ទាន់និយាយរឿងនយោបាយអីផ្សេងផ្សេងទៀតទេណាមែនឬមួយក៏មិនមែនបើមែនក៏មែនអូខេម្នាក់មួយយីដឹងចោតប្រកាន់លោកនាយករដ្ឋមន្ត្រីតែគាត់ភ្លេចគិតថាបើចង់ឲ្យការចោតប្រកាន់នោះមានតម្លាភាពត្រូវមានការងក់ក្បាលពី Facebook ហើយ Facebook ឯណាព្រមងក់ក្បាលជាមួយសំនឹងស៊ីឃើញវាភ្លឺអញ្ចឹងហ៎ហ៎មែនឬមួយក៏មែនអានេះខ្ញុំមិនមែនបដិសេធថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទិញឬមិនទិញខ្ញុំអត់ហ៊ាននិយាយទេពួកខ្ញុំអត់ដឹងផងតែយើងគ្រាន់តែគិតយើងគ្រាន់តែគិតថាតើការនិយាយការលើកឡើងរបស់អាមសៀសំរាំងស៊ីនេះល្ងង់ឬមួយក៏ភ្លឺអាភ្លឺហើយល្ងង់មួយគ្នាល្ងង់ចៃម្លាយបងប្អូនឃើញទេអូខេថ្ងៃនេះខ្ញុំជក់មាត់និយាយរឿងភាពល្ងង់របស់សំរាំងស៊ីនិយាយអស់នៅរឿងមួយទៀតឧទាហរណ៍រឿងអរិញណែធីសវណ្ថាអានឹងក៏សំយ៉ាងស៊ីល្ងងដែរល្ងងដែរហេតុតែចង់ចំណេញនយោបាយហេតុតែចង់សំអុយលោកនាយករដ្ឋមន្ត្រីដើម្បីឲ្យប្រជាពលរដ្ឋនឹងដឹងឮនៅសុកសុកគាត់ទៅចោទប្រកាន់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រគល់លុយ1លានដុល្លារឲ្យកញ្ញាធីសវណ្ថាចាយលេងដើម្បីប្រឆាំងជាមួយនឹង CNRP ដល់គេឲ្យរកផោះតាងអត់ដឹងទៅរកនៅណាអត់ដឹងទៅរកនៅណាក៏ចាញ់ក្តីគេទៀតទៅជាប់ទោសពីបទបរិហាគេនិយាយមិនពិតពីគេណែអាមសៀសំដងស៊ីស្ដាប់អង្គប្រុសប្រាជ្ញរបស់យើងបន្តិចទៅគេបើសិនជាចង់និយាយរឿងនាងធីសវណ្ណថាហ្នឹងគេអត់និយាយអញ្ចឹងទេគេអត់និយាយចំឈ្មោះអញ្ចឹងទេពេលណានិយាយចំឈ្មោះអញ្ចឹងគេអាចប្តឹងលោកឯងបានគេអាចទាមទារឲ្យលោកឯងរកសាក់សីនិងរកភស្តុតាងលោកឯងរកអត់បានលោកឯងមានទោសកុំភ្លើពេក
អញ្ចឹងគាត់បែងនិយាយថាម៉េចឥឡូវបើចង់និយាយនឹងធីសវណ្ថាហ្នឹងលោកឯងដឹងណាលោកឯងដឹងច្បាស់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទិញនាងធីសវណ្ថា1លានដុល្លារមែនលោកឯងក្នុងចិត្តលោកឯងគិតអញ្ចឹងហីតែគេអត់និយាយអញ្ចឹងទេគេនិយាយចែកំភ្លឺពេករៀនសូត្រពីអញខ្លះទៅអាល្ងងគេនិយាយចែមានអ្នកនយោបាយខ្លះសាល់លុយសម្បើមណាស់នេះគេនិយាយចែសាល់លុយសម្បើមណាស់យកលុយរាប់លានទៅទិញក្មេងដែលអត់បានការម្នាក់គេនិយាយចែយល់ទេនិយាយតែប៉ុណ្ណឹងណាពិភពលោកគេដឹងហើយប្រជាពលរដ្ឋខ្មែរគេក៏ដឹងដែរគេដឹងថាលោកឯងចង់និយាយឲ្យណាយយល់ទេអូយឡងងងចៃម្លាយទៅនិយាយចំឈ្មោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅនិយាយចំឈ្មោះនាងធីសវណ្ណថាអានេះភ្លើចៃម្លាយដល់គេប្តឹងទៅខ្ញីខ្ញីមែនឬមួយក៏មែនថ្ងៃនឹងយើងដែលសំរងស៊ីថាល្ងងផងយើងក៏បើកវគ្គបង្រៀនមិនមែនបង្រៀនត្រឹមសំរងស៊ីម្នាក់ទេបង្រៀនទាំងអស់គ្នាបង្រៀនទាំងអស់គ្នាគេក៏បង្ហើតែអត្តបទនឹងប៉ុណ្្នឹងទៅគេយល់បាត់ហើយគេយល់ថាលោកឯងចង់វាយទៅណាលោកឯងចង់និយាយរឿងអីតែតឡាកាអត់អាចកោះហៅលោកឯងទៅប្រឹងទៅផ្ដាល់អីបានទេទី1លោកឯងអត់បញ្ចេញឈ្មោះចំដឹងណាគេមិនដែរឆ្លាតវៃបន្តិចទៅនិយាយនេះមិនដែលសំដៅទៅលើសំរងស៊ីតែម្នាក់ទេបច្ចៈម្ដងទៀតនិយាយនេះគឺចង់បង្រៀនកូនខ្មែរទាំងឡាយឲ្យចេះសរសេរអត្ថបទឲ្យចេះនិយាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយទោះជាអ្នកឯងជាអ្នកសារព័ត៌មានក៏ដោយគេបើឧបមាឥឡូវយកឧបមាចេញទៅក្រៅសាច់រឿងបន្តិចឧបមាថាគេដឹងថាច្បាយខេតណាមួយច្បាយខេតកណាមួយបានប្រព្រឹត្តអំពើពុករលួយមែនគេមិនកប់បីសរសេរឬនិយាយពោលឲ្យចំឈ្មោះបុគ្គលនោះទេគេសរសេរថាមានលេចលឺព័ត៌មានឧទាហរណ៍ថាចំឈ្មោះទៅចោះឥឡូវឲ្យវាយចំឈ្មោះក៏វាយចោះតែខ្ញុំបង្រៀនលោកឯងឲ្យឆ្លាតបន្តិចឧទាហរណ៍ចៅវាយខេតកគាត់បានទៅបំពេញដីរបស់រដ្ឋឬមួយក៏របស់ប្រជាពលរដ្ឋណាមួយថា100ហិកតាឧបមាហើយខ្ញុំលើកឧទាហរណ៍មួយយើងត្រូវសរសេរថាតាមដំណឹងពីមាត់ចាបមាត់ព្រៀបនេះគេធ្វើយ៉ាងប្រភពមាត់ចាបមាត់ព្រៀបពាក្យចរចាមអារាមពីខេត្តកនោះឬក៏ពីមន្ត្រីក្នុងសាលាខេត្តកនោះបានបង្ហើបឲ្យប្រជាពលរដ្ឋដឹងថាលោកចៅវាយខេតកនោះបានទៅលួចដី100ហិកតាលើចំណុចកន្លែងនេះឬក៏កន្លែងនោះគេទៅសេអញ្ចឹងដាក់ចំឈ្មោះចំកន្លែងតែនៅឃ្លាបញ្ចប់គេគប់បីសរសេរថាតើពាក្យចចាមអារាមនេះពិតដែរឬទេសូមលោកអភិបាលខេត្តកខនោះ
លោកមេតាជួយបកស្រាយផងណែស្ដេចផែនដីនគរ3សិតតែពឹងផ្អែកទៅលើទីប្រឹក្សាទាំងអស់គេជ្រើសរើសទីប្រឹក្សាគឺជាចង្កូតនៃជ័យជំនះរបស់គេជូកលៀងសឺម៉ាអ៊ីស្អីស្អីសិតតែកំពូលទីប្រឹក្សាទីប្រឹក្សានយោបាយទីប្រឹក្សាកងទ័ពទីប្រឹក្សាយុទ្ធសាស្ត្រសពបែបសពចាគេត្រូវការសុំយោបល់គេត្រូវការស្ដាប់សម្ដីនិងសំឡេងរបស់ទីប្រឹក្សាមានតែសំរងស៊ីទេដែលធ្វើនយោបាយគ្មានទីប្រឹក្សាមែនឬមួយក៏មែនអាហ្នឹងឯងយើងនិយាយកាប់អាហ្នឹងហើយទើបធ្វើឲ្យសំរងស៊ីជីសេះលែងដៃលើឆាកនយោបាយជីសេះលែងដៃក្នុងការដឹកនាំបកបែបនេះហើយទើបធ្វើឲ្យបករបស់គាត់ត្រូវខ្ទេចខ្ទីអស់ខ្ញុំលើករឿងមួយបើសិនជាខ្ញុំជាទីប្រឹក្សារបស់សំរងស៊ីទី1ខ្ញុំនឹងបង្រៀនគាត់អំពីសេចក្តីថ្លៃការផ្សេងផ្សេងដោយអ្វីដែលយើងលើកអំបញ្ញមិញដើម្បីឲ្យគិតផុតពីសំណាញ់ច្បាប់នឹង1នៅមួយរឿងសំខាន់មួយទៀតយុទ្ធសាស្ត្រធ្វើសង្គ្រាមនយោបាយបើខ្ញុំជាទីប្រឹក្សាសំរងស៊ីស្ថិតនៅក្នុងស្ថានភាពដែលរដ្ឋាភិបាលទីក្រុងភ្នំពេញបានកែច្បាប់អំឡុងឆ្នាំ2017គេកែច្បាប់ដាក់ថាមិនអនុញ្ញាតឲ្យទណ្ឌិតធ្វើនយោបាយបើបងចាំតែអត់សរសេរបន្តិចមកទណ្ឌិតហាមមិនឲ្យធ្វើនយោបាយពេលនោះសំរងស៊ីបានសម្រេចចិត្តធ្វើលិខិតលាលែងកណ្ដាលសុភ័ង្គចាំឬមួយក៏មិនចាំតើពេលនោះបើខ្ញុំជាទីប្រឹក្សានយោបាយតើខ្ញុំត្រូវឲ្យលោកសំរងស៊ីធ្វើដូចម្តេចដែរបងប្អូនអាចខមមិនបានខ្ញុំចាំមើលបងប្អូនតើចាំបានឬមិនចាំបានអូខេលោកមនីតើចាំបានអូខេសូមស្ដាប់ពេលនោះគេមិនអនុញ្ញាតឲ្យទណ្ឌិតឈរធ្វើជាប្រធានបកឬក៏ជាសមាជិកបកទេគេនឹងរំលាយគណៈបកនោះចោលអេគេនឹងចាប់កំហុសគណៈបកនោះអូខេបើខ្ញុំវិញខ្ញុំនឹងផ្ដល់យោបល់ឲ្យសំរងស៊ីថាមិនត្រូវលាលែងចេញពីប្រធានបកចរិតខាតពោលពេលនោះកម្មសខាជាប្រធានស្ដីទីគាត់ជាប្រធានបកតែគាត់នៅក្រៅស្រុកតែគាត់មានទោសជាទាត់ដិតអូខេសំរងស៊ីត្រូវតែតស៊ូលើផ្លូវច្បាប់តាំងពីពេលនោះមកគាត់មិនត្រូវលាលែងទេទោះជាត្រូវរលីក៏ដោយគាត់និយាយឡើងគាត់ថាគាត់លាលែងដើម្បីកុំឲ្យគេរំលាយបាក់ឡងនុងចង់បញ្ចប់គេរំលាយដែរមិនចឹងបើខ្ញុំជាទីប្រឹក្សារបស់សំរងស៊ីខ្ញុំនឹងផ្ដល់យោបល់ថាលោកប្រធានមិនកប់បីលាលែងឡើយលោកប្រធានត្រូវតែតស៊ូក្នុងនាមលោកប្រធានជាប្រធានបកទោះជាបកនោះទៅរលាយក៏រលាយទៅទោះជាគណៈបក CNP ត្រូវរលំរលាយក៏ប៉ុន្តែតំណែងរបស់សំរងស៊ី
នៅតែជាប្រធានបកដដែលនេះគឺជាយោបល់របស់ទីប្រឹក្សាខណ្ឌសវណ្ណបើសិនជាខ្ញុំជាទីប្រឹក្សារបស់គាត់ដោយមិនផ្ដល់ឱកាសឲ្យកឹមសុខាឡើងមកធ្វើជាប្រធានស្របច្បាប់បានឡើយលាចោលអានឹងចាំគិតទៀតណែអានឹងខ្ញុំចឹងឥឡូវមានអីគេណែវិលទៅវិលមកវិលទៅមកច្បាមយកដឹកនាំធ្វើប្រធានស្ដីទីប៉ាដដែលហើយបើអញ្ចឹងដដែលហេតុអីតាំងពីដើមឆ្នាំខែកុម្ភៈឆ្នាំ2017មិនកប់បីលោកសំរងស៊ីលាលែងចេញពីតំណែងទេអត់ខ្ញុំនឹងផ្ដល់យោបល់ថាលោកមិនត្រូវលាលែងទេផែនការរបស់គេរំលាយគណៈបកលោកចោលហើយដូច្នេះឲ្យវារលាយក៏រលាយទៅតែរលាយក្នុងនាមលោកជាប្រធានបកចាំយើងគិតគ្នាទៀតណែខ្ញុំឲ្យយោបល់មកទៅអញ្ចឹងណាបងយល់ទេបើខ្ញុំជាទីប្រឹក្សានយោបាយសន្តិសុខខ្ញុំផ្ដល់យោបល់ទៅច្រកនេះវិញហ៎ដល់អាម៉ាស៊ីនហ្នឹងវាភ្លើពេលហ្នឹងចលាចលមិនដឹងគិតតែម៉េចស្ដាប់តែប្តីប្រពន្ធពីរនាក់ហ្នឹងអើយើងលេងអញ្ចឹងអើយើងឈប់ចេញលិខិតមកប្រឹបសញ្ញេខ្វោកឆ្កែសត្វចង់បញ្ចប់គណៈបករបស់ខ្លួនតែនៅក្នុងកណ្ដាប់ដៃរបស់កឹមសុខាដល់តែពេលបកនឹងរលាយគង់តែរលាយដែរតែតំណែងប្រធានបកកឹមសុខាឆ្កុយសំស៊ីនៅកៅបកបលនេះគឺជាភាពឆោតល្ងង់របស់អានសៀសាន់នឹងស៊ីអឺមែនអត់មើលលោកផុនប៊ូលោកខមមិនថាត្រឹមត្រូវហ្នឹងលោកយល់ថាម៉េច